ពូញខ្ញុំជួមកមែនតើនោះគាត់ទៅរោមិនតិចចិនជួមកមែនតើនោះបងប្អូនអស់គ្នាអញ្ចឹងបានន័យថាអាភ្លើងហ្នឹងក៏យើងពន្លត់ដែរមែនណាអាភ្លើងដែរកំពុងឆេះហ្នឹងយើងពន្លត់អត់ឲ្យវាឆេះតាមចិត្តវាទេអញ្ចឹងបានន័យថាយើងមិនមែនដុតតាមឈើនឹងងងទេយើងមិនដុតឲ្យវាឆេះបដោយទេអត់ទេបងគាត់ទៅរោលរោលរោលវាឲ្យវាមានសណ្ដានចិនជួមកទេយើងមិនដុតឲ្យវាឆេះបដោយទេអត់ទេបងគាត់ទៅរោលរោលរោលវាឲ្យវាមានសណ្ដានចិនជួ
ឆេះមើលឆេះមែនអត់ប៉ុន្តែវាអូវាមិនឆាបដូចសាំងដូចអីទេអត់ឆាបទេបងវាឆេះដូចប្រេងកាតដូចអីចឹងណាវាតាមតណាស្រួលអូហើយចឹងគេអាចយកទៅធ្វើចលោះធ្វើអីចឹងទៅធ្វើចលោះបិទទូកធ្វើអីច្រើនទៀតនោះរុនប៉ុណ្្នឹងហ្នឹងគឺអ្នកដែលគាត់ធ្វើជាប់ទឹកហ្នឹងរាប់ឆ្នាំហើយបាទរាប់ឆ្នាំបាទបានន័យថាវានៅតែទំហំរុនប៉ុណ្្នឹងនៅតែប៉ុណ្្នឹងដដែលដល់ពេលគាត់ឈប់យកយូរទៅវាដុះសបកមកវិញវាដុះមកវិញអូអញ្ចឹងបានន័យថាអាហ្នឹងតើតើវាហូរជាប់មកអញ្ចឹងបានយើងចាប់ផ្ដើមដងយកមែនទេបងបាទបងតន់តែគេរោលភ្លើងហើយបានវាចេញជាប់មកអញ្ចឹងអូមិនមែនបានន័យថាយើងដាប់ឲ្យមានរុនឈើនឹងហើយវាចេញជាប់មកដល់ឯងឯងទេអត់ទេបងយើងដាប់ហើយបានគេយកភ្លើងហើយរោលវាបានវាចេញជាប់មកអូបានន័យថាគេដួសអាជាប់នឹងចេញម្ដងហើយគេរោលភ្លើងម្ដងរោលភ្លើងម្ដងហើយបានវាចេញជាប់មកទៀតជាទូទៅប្រហែលថ្ងៃបានជាប់នឹងចេញមកយើងអាចដងបានជាទូទៅល្បាក់ប្រហែលជាមួយអាទិត្យបងប៉ុណ្ណេះវាចេញមកអូហើយចុះយើងធ្វើអញ្ចឹងអត់ខូចដើមឈើទេអត់ខូចទេបងពូអានេះមិនមែនយើងដងឥឡូវតាមពិតយូរហើយរាប់ខែរាប់ឆ្នាំហើយបងប៉ុណ្ណឹងគេរោលតិចតិចវាអត់ឆេះអូមកដុំប៉ុណ្ណឹងបានន័យថាអ្នកដែលគាត់ធ្វើជាប់ហ្នឹងគឺគាត់ធ្វើបែបហ្នឹងរាប់ឆ្នាំមកហើយបាទបាទមាននៅតែប៉ុណ្ណឹងតែបាទនៅតែប៉ុណ្ណឹងទេមិនមែនបានន័យថាលងប៉ុណ្ណឹងហើយឆ្នាំក្រោយលងកាន់តែជ្រៅកាន់តែជ្រៅមែនទេអត់ទេបងយើងអត់លងទេតែប៉ុណ្ណឹងហើយបើថាលក្ខណៈថាយើងយកភ្លើងអុចចោលបដ້ອຍអានឹងបានវាឆេះខូចអានេះលក្ខណៈថាគេដងហើយគេអុចភ្លើងតិចគេរោលគេបលុតវាវិញបានន័យថាអញ្ចឹងនៅតែប៉ុណ្្នឹងគេរោលភ្លើងយកដុំដូចថាស្លឹកឈើដាក់មករោលវាអញ្ចឹងទៅហើយអានេះអាលក្ខណៈជាប់វាហូរមកក្រាំងក្រាំងនឹងមែនបងហ្នឹងហើយបងដែលវាចេញហេមកវាហូរមកក្រៅតែហ្នឹងគេហៅដើមអីគេបងអានេះដើមជាទៀលបងអូខ្ពស់លឹមទៅលើអញ្ចឹងប្រភេទជាប់ទឹកហ្នឹងគេធ្វើចេញពីដើមជាទៀលហ្នឹងមានដើមផ្សេងអាចធ្វើបានទេដូចជាអត់ទេបងទម្លាប់គេធ្វើតែជាទៀលហ្នឹងដើមជាទៀលហើយគេយកអាជាប់ហ្នឹងយកទៅធ្វើអីគេបងគេយកទៅធ្វើចលោះគេយកទៅបិទទូកបិទអីទេបងច្រើនអូបាទបានន័យថានៅតំបន់តលេតំបន់បឹងអីដែលគាត់ធ្វើទូកធ្វើអីគាត់បិទក្តារទូកបិទអីហ្នឹងគឺយកលាយជាមួយជាប់ហ្នឹងហើយចលោះធ្វើពីជាប់ហ្នឹងដែរអញ្ចឹងបាននេះថាអាហ្នឹងឆេះមែនទេអានេះឆេះល្អហ្នឹងឥឡូវបងមានតែកេះអត់មានបងមានខ្ញុំចង់ដឹងជាប់ហ្នឹងឆេះមែនអត់បងប្អូនអាហ្នឹងជាតិជាប់អញ្ចឹងជាតិជាប់នេះបងប្អូននៅក្នុងហ្នឹងឃើញទឹកដក់ដូចកលុកកលុកអូរាវរាវតារាវបងនេះបងប្អូនឥឡូវចាំមើលខ្ញុំដាក់លើបាតដៃខ្ញុំសិនដោយសារអត់រូលទេជាប់ហ្នឹងហីអត់រូលទេបងអត់រូលស្បែកទេណាអត់ទេអត់ទេបាទនេះបងប្អូននេះនេះវាលក្ខណៈដូចប្រេងយើងអញ្ចឹងណាវាមិនមែនស្អិតតតទេវាអត់ទេប៉ុន្តែវាលក្ខណៈមើលទៅដូចប្រេងមសុទ្ធបងប្អូនឃើញទេពណ៌វាដូចប្រេងមសុទ្ធនេះលក្ខណៈរាវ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 ហើយនៅក្នុងហ្នឹងបើដងទៅបានប្រហែលជាចូលចង់កន្លះលីត្រនេះប៉ុន្តែប្រហែលជាយូរថ្ងៃដែរមែនទេបងមើលឥឡូវបងសាក់អត់មើលឆេះមែនអត់ប៉ុន្តែវាអូវាមិនឆាបដូចសាំងដូចអីទេអត់ឆាបទេបងវាឆេះដូចប្រេងកាតដូចអីចឹងណាវាតាមតណាស្រួលអូហើយចឹងគេអាចយកទៅធ្វើចលោះធ្វើអីចឹងទៅធ្វើចលោះបិទទូកធ្វើអីច្រើនទៀតនោះអូអាហ្នឹងគេហៅជាប់ទឹកបាត់អាក្នុងនេះឆេះអត់ហីដាក់នឹងឆេះដាក់នឹងឆេះបាទតោះតែយើងដងជាប់នឹងចេញសិនបាទបាទហើយបានគេរោលភ្លើងទៅវិញអញ្ចឹងអាស្នាមនេះសិតស្នាមគេរោលបាទគេរោលហងហើយមុនដំបូងគេដាប់ឈើទៅចឹងមុនដំបូងគេយកបឋមចោះហងគេចោះបានប៉ុណ្ណឹងទៅគេរោលគេរោលហើយគេដើរប្រមូលជាប់ប្រមូលអីហ្នឹងទៅបាទអូបងប្អូនអានេះខ្ញុំមិនដឹងថាតើវាខូចដើមឈើឬក៏អត់ទេបងប្អូនអានឹងខ្ញុំអត់ហ៊ានថាព្រោះខ្ញុំមិនមែនអ្នកជំនាញប៉ុន្តែតាមមងលន់គាត់នៅតំបន់ព្រៃតំបន់អីគាត់ថារុនប៉ុណ្ណឹងហ្នឹងគឺអ្នកដែលគាត់ធ្វើជាប់ទឹកហ្នឹងរាប់ឆ្នាំហើយបាទរាប់ឆ្នាំបាទបានន័យថាវានៅតែទំហំរុនប៉ុណ្ណឹងនៅតែប៉ុណ្ណឹងដដែលគាត់អត់មែនថាដៅកន្លែងហ្នឹងមកដុំហើយមកដៅខាងឆ្វេងមកដុំខាងនេះមកដុំរហូតជុំវិញដើមឈើអត់ទេបានតែនៅតែប៉ុណ្្នឹងអូកន្លែងនោះមានដែរតានោះអញ្ចឹងបាននេះតែឲ្យតែមានឈើទៀលគាត់ធ្វើហើយបាទបងអូព្រោះអ្នកស្រុកភ្នំគាត់អាស្រ័យផលដោយសារបានដងជាប់ទឹកជាប់អីអញ្ចឹងទៅប្រកួតគង់បងយកជាប់យកអីអីអញ្ចឹងទៅបានអញ្ចឹងនេះបងប្អូនទាំងអស់គ្នាបាទគឺជាជាប់ទឹកលក្ខណៈថាយកពីដើមឈើគឺជាអនុផលព្រៃឈើបើយើងនិយាយស្ដាប់ណា
បានន័យថាយើងថែរក្សាដើមឈើបានគង់វង្សយើងថែរក្សាធនធានធម្មជាតិបានល្អយើងនៅតែអាចទទួលផលពីដើមឈើឬក៏យើងហៅថាអនុផលព្រៃឈើនឹងបានរហូតមកអញ្ចឹងបងប្អូនទាំងនេះបានន័យថាយើងមានដើមឈើដូចពាក្យគេនិយាយថាមិនខ្វះអុសដុតណាប៉ុន្តែមិនមែនឲ្យមកកាប់បំផ្លាញព្រៃឈើធ្វើអុសដុតទេគ្រាន់តែជាពាក្យរបស់បុរាណខ្មែរយើងថាយើងរក្សាដើមឈើឲ្យគង់វង្សយើងទទួលបានពីអនុផលព្រៃឈើនឹងបានច្រើនហើយវាជាផ្នែកមួយនៃការជួយទៅដល់ធនធានធម្មជាតិជួយដល់ភពផែនដីកាត់បន្ថយកាបូនកាត់បន្ថយបានច្រើនឥឡូវខ្ញុំសាកដងឲ្យបងប្អូនមើលនេះបាទអានេះវាចាញ់រឿងតិចបងប្អូនលក្ខណៈអញ្ចឹងនេះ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 ហើយបងប្អូនថាងភាក់ត្រាមកបរិហិនជួគេអញ្ចឹងក៏ដងបន្តិចឲ្យបងប្អូនមើលវាលក្ខណៈដូចប្រេងមកសុទ្ធអញ្ចឹងបងប្អូនឃើញទេហើយអ្នកដងមែនតែនក៏គាត់ដងមកវាកពប់ដែរនេះបាទកពប់ដល់អញ្ចឹងរាប់ខែរាប់ឆ្នាំទៅវាទៅជាកកនៅដើមឈើទៀលហ្នឹងវាទៅជាជួកកអូហើយបងជាទូទៅឈើទៀលមកដើមគេអាចយកជួទឹកបានប្រហែលដងដូចយូរហីបងអានេះយូរណាបាទនេះមកឆេះល្អណាបងប្អូននេះនេះអូបើខ្ញុំជន់ប្រលុតបងប្អូនខ្ញុំឃើញតាំងពីក្មេងមកហើយជន់ប្រលុតបាទបាទហើយបងប្អូនឃើញស្នាមនៃដានឆេះនេះដោយសារអីដោយសារក្តៅខ្លាំងហើយដល់ពេលក្តៅខ្លាំងបងប្អូនខ្លះគាត់ធ្វើដំណើរតាមព្រៃតាមអីអញ្ចឹងទៅគាត់បោះកតុយបរិយបោះអីអញ្ចឹងទៅហើយមានបងប្អូនខ្លះទៀតគាត់យកខ្មុំគាត់អត់ប្រលត់គប់ភ្លើងបាទហើយក៏វាអាចជាបញ្ហាញ៉ៃបែបនេះមិនមែនបន្ទោសបងប្អូនអ្នកព្រៃឬក៏បន្ទោសបងប្អូនអ្នកយកខ្មុំយកអីទេប៉ុន្តែមានបងប្អូនមួយចំនួនទេមិនមែនចឹងទាំងអស់គ្នាអញ្ចឹងបានថាខ្ញុំដើរមួយអង្ខៅខ្មុំរកដងយកខ្មុំយកអីខ្ញុំតែងតែបាទប្រាប់គាត់ថាពេលដែលចុះមកវិញចាក់ទឹកប្រលុតហើយខ្ញុំក៏ធ្លាប់ចាក់ទឹកប្រលុតមួយគាត់ដែរដើម្បីឲ្យការពារកុំឲ្យមានភ្លើងឆេះព្រៃភ្លើងឆេះអីចឹងណាបងប្អូនប៉ុន្តែអានេះលក្ខណៈនៃការយកជាប់ទឹកជាប់ទឹកហើយអញ្ចឹងបងលាន់ឃើញអញ្ចឹងយូរឆ្នាំមកហើយយូរឆ្នាំហើយបង20ឆ្នាំហើយបើគេដើរដួសម្ដងបានប្រហែលធុងបងបើតាមពិតទៅដើមមានច្រើនគេដើរដួសបងចង្កាខ្សែនោះអីយកដែរអញ្ចឹងបាទឲ្យទៅដើមធុំធុំនេះឲ្យទៅដើមធុំធុំអូអានេះយកដែរតែនេះគេដើរដួសម្ដងដូចជាបានណែផែជា2កានដែរបងយកបាន2កានអីចឹងទៅតែគេយកទៅលក់គេថ្លឹងគីឡូឬក៏មិនបងអឺគេលក់កឹកកានបងអូបានន័យថាគេគិតជាមកកានមកកានបាទអូបងប្អូននេះយល់ហើយដល់ពេលដើមនេះគាត់ឈប់យកនេះបាទដល់ពេលគាត់ឈប់យកយូរទៅវាដុះសបកមកវិញវាដុះមកវិញអូបានន័យថាស្នាមនេះស្នាមយកជាប់ទឹកប៉ុន្តែមិនដឹងគាត់យកប្រហែលឆ្នាំហើយទេដល់ពេលតំណងក៏ហើយជាវាលែងសូវចេញជួគាត់ឈប់យកដើមនឹងទៅទុកចោលយូរទៅនេះវាដុះសបកថ្មីអានេះលក្ខណៈគេហៅថាសបកថ្មីចាប់ដើមដុះមកក្របអានឹងវិញប៉ុន្តែដើមឈើនឹងខូចមិនខូចខ្ញុំមិនដឹងទេណាបងប្អូនដោយបញ្ជាក់ថាខ្ញុំមិនមែនអ្នកជំនាញទេអានេះវាប្រភេទតាមដើមដែរហ្មងជុនកាលដើមខ្លះវាអត់ចេញជួរទេអត់ចេញជួរគាត់ប្រាក់ធ្វើអូនេះនេះនេះគាត់ប្រាក់យកបងប្អូននេះអានេះក៏គាត់ឈប់យកដែរដល់ពេលគាត់ឈប់យកទៅវាដុះចិត្តចិត្តវិញហីថានេះដុះចិត្តវិញនេះស្នាមខ្ជុងបងប្អូនឃើញស្នាមខ្ជុងដល់ពេលគាត់ចោលអាដៅនឹងយូរទៅអាមុខសាច់ឈើសបកហ្នឹងវាចិត្តដុះចិត្តវិញប៉ុន្តែដល់ពេលដុះចិត្តទៅតើឈើហ្នឹងវានឹងពុកផុយកដាឬក៏មិនខ្ញុំអត់ដឹងទេណាបងប្អូននេះគាត់តែខ្ញុំឃើញហើយខ្ញុំសួរបងលាន់ហើយបងលាន់ក៏គាត់មិនមែនអ្នកយកជាប់ទឹកដែរបងលាន់គាត់គាត់តែជាអ្នកនៅតំបន់ភ្នំបាទទឹកដីព្រះវិហារភ្នំត្បែងគាត់ក៏មិនបានទៅដែលថាដឹងជ្រៅជ្រះអីខ្ញុំនិយាយបែបនេះមិនមែនប្រអប់ដងទេប៉ុន្តែគាត់មិនមែនអ្នកយកជាប់ទឹកដែរអញ្ចឹងគាត់ក៏មិនអាចដឹងជ្រៅជ្រះពីរបៀបយកជាប់ទឹកដែរតែគាត់ថាគាត់កើតតាំងពីក្មេងមកឃើញចាស់ពីមុនមកគាត់ធ្លាប់យកអញ្ចឹងបាទអញ្ចឹងគាត់ឃើញគាត់ស្គាល់អីចឹងទៅគាត់ចេះតែប្រាប់ខ្ញុំទៅបងប្អូនតែរឿងថាតើការយកជាប់ទឹកហ្នឹងតើវាខូចដើមឈើអត់ឬក៏យ៉ាងណាដោយខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតថាខ្ញុំមិនមែនជាអ្នកជំនាញទេហើយខ្ញុំផ្សាយនេះក៏មិនមែនដើម្បីលើកស្ទួយឲ្យបងប្អូនមកយកជាប់ទឹកកាន់តែច្រើនឬក៏បន្ទោសបងប្អូនថាការយកជាប់ទឹកធ្វើឲ្យខូចដើមឈើដែរបាទប៉ុន្តែគាត់ថាយកជាប់ទឹកប្រសើរជាងកាប់ដើមឈើបាទបងនិយាយត្រង់ប៉ុន្តែភាគច្រើនដែលខ្ញុំឃើញហ្នឹងដែលយកជាប់ហ្នឹងអត់ដែលខូចទេដើមហ្មងអត់ដែលខូចទេលើអត់ដែលខូចដើមទេហើយម្ចាស់ដើមហ្នឹងដែលគេយកឲ្យអ្នកណាក៏អត់ហ៊ានប៉ះដើមរបស់គេដែរសំបីស្មាតោសំបីយើងមកកាត់មកអីអត់ហ៊ានប៉ះផងគេប៉ុន្តែអាញាធរអត់មានរារាំងទេមែនអត់ទេបងពូដោយសារបងបងអាញាធរដោយគាត់ដឹងពីជីវភាពប្រជាជនអាស្រ័យកុំឲ្យតាមកកាត់បាទបាទកុំឲ្យតាមករំលំដើមឈើបាទតែបើយើជាប់ទឹកយើអីអត់អីទេអូអញ្ចឹងបានន័យថាពូដូចគ្នាដូចគ្នារស់នៅនេះគ្នាអាស្រ័យដោយរអអញ្ចឹងបានគុតគង់គ្រូសាអីបងអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំដូចខ្ញុំនិយាយម្ដងហើយម្ដងទៀតថាខ្ញុំមិនអាចនិយាយថាហ្នឹងវាមិនខ្មិចទេបងប្អូនមិនអាចនិយាយថាខុសច្បាប់ឬត្រូវច្បាប់ទេព្រោះយើងមិនមែនអ្នកជំនាញយ៉ាងនិយាយអញ្ចឹងណាប៉ុន្តែគាត់ថានេះគឺគេហៅថាលក្ខណៈប្រពៃណីទំនៀមទម្លាប់តាំងពីដើមមកអាស្រ័យផលឬក៏ខ្ញុំបញ្ជាក់ម្ដងទៀតគេហៅថាអនុផលព្រៃឈើ
ហើយដល់អញ្ចឹងអនុផលព្រៃឈើគាត់មកគៀយកជួគៀអីពីអញ្ចឹងទៅនឹងដូចលក្ខណៈអញ្ចឹងបងប្អូនឃើញទេដល់ពេលគាត់ឈប់យកយូរឆ្នាំទៅអាដើមសបកឈើហ្នឹងវាដុះដូចសឹងថាជិតមកវិញទៅហើយប៉ុន្តែមើលទៅដើមវានៅដដែលនៅដដែលបាទវាអត់មានលក្ខណៈថាធ្វើឲ្យដើមហ្នឹងរលំធ្វើឲ្យដើមហ្នឹងអីទេហើយនេះសង្ស័យគាត់យកកាលពីដើមហ្នឹងទៅតូចតូចអញ្ចឹងឯងនេះបងប្អូនឃើញទេអានេះដើមមិនបានមកអោបមនុស្សចាស់ហ្នឹងបាទហើយគាត់អាចយកជួទឹកបានប៉ុន្តែដើមនេះប្រហែលជាឈប់ចេញជួហើយបងមើលអញ្ចឹងបាទអត់ឃើញមានអត់អត់ចេញអញ្ចឹងបានន័យថាបន្ទាប់ពីយើងដងជួទឹកអស់គឺយើងចាប់ផ្ដើមរោវាសាថ្មីបាទបាទយើងរោលហើយបានវាចេញមកទៀតអូយើងចលក់ជួទឹកហ្នឹងនៅគល់ដើមឈើឬក៏នៅមែកឈើអញ្ចឹងទៅហេះរោលមិនបងនេះគេរោលអញ្ចឹងបងអូបាទរោលវាអញ្ចឹងទៅមើលទៅរាំងវាចេញជួ30-30តិចៗទៅបានគេបលុតភ្លើងអញ្ចឹងបានន័យថាយើងមិនមែនដុតដើមឈើនឹងហ្មងទេយើងមិនមែនដុតឲ្យវាឆេះបដ ாய் ទេអត់ទេបងគាត់ទៅរូលវាឲ្យវាមានចិត្តដានចេញជួមកទៅនោះបងឃើញមើលសមសមអូអញ្ចឹងបានន័យថាដល់ពេលយើងចាប់ផ្ដើមរូលនៅក្នុងអាចន្លោះអាចន្លោះឈើនឹងវាចាប់ផ្ដើមចេញសើមសើមមកបាទបាទអឺមែនទៅបងប្អូននោះសើមសើមបលើបលើដូចប្រេងអញ្ចឹងណាបាទហើយយើងរូលប្រហែលជាប្រមាណនាទីបងអឺយើងរូលរយៈប្រហែលជា5នាទីបង5នាទីយើងពលុតភ្លើងទៅបាទយើងពលុតភ្លើងហើយយើងទុកចោលទៅអញ្ចឹងបានន័យថាឈើនឹងវាអត់មានឆេះហើយមានទេអត់ឆេះទេបងយើងបើថាវានៅឆេះអញ្ចឹងយើងយកលឹកឈើដាក់ពលុតឲ្យវាលុតអស់អូបានន័យថាឲ្យវាលុតអស់ហើយអញ្ចឹងទៅបានវាចាប់ដើមចេញជួបាទបានយើងដើរចេញប៉ុន្តែច្បាស់ថាធ្វើអញ្ចឹងអត់មានខូចដើមឈើទេមែនទេបងអត់ខូចទេបងពួកខ្ញុំចេញជួមកមែនតើនោះគាត់ទៅរੋមិនតិចចេញជួមកមែនតើនោះបងប្អូនអរគ្នាអញ្ចឹងបានន័យថាអាភ្លើងហ្នឹងក៏យើងពលុតដែរមែនទេអាភ្លើងដែលកំពុងឆេះហ្នឹងយើងពលុតអត់ឲ្យវាឆេះតាមចិត្តវាទេបាទពួកយើងបន្តវិញយើងទទួលផលអត់បានទេអញ្ចឹងបានន័យថាវាបានប៉ុណ្ណឹងហើយយើងផ្លុំពលុតឲ្យវាហុយអញ្ចឹងមកហើយដល់ពេលអញ្ចឹងវាឈប់មានដាតភ្លើងហើយបាទហើយមួយទៀតគេយកលឹកឈើស្រស់វាលក្ខណៈវានៅលើងើកអញ្ចឹងប៉ុន្តែអត់មានលឹកយើងយកស្លឹកឈើស្រស់វីវាទៅវីវាដើម្បីកុំឲ្យវាមានលឹកខ្លាច់ខ្លាច់វាឆេះទៀតអញ្ចឹងបាទយកឡើយបងបងប្អូនអរគ្នានេះគឺជាដើមឈើទៀលធំធំមកអោប2អោប3អោបមនុស្សចាស់ដែលបងប្អូនអ្នកតំបន់ព្រៃគឺគាត់ទទួលអនុផលព្រៃឈើតាមរយៈការយកជួទឹកដូចអ្វីដែលបងប្អូនបានឃើញវីដេអូតាំងពីដើមរហូតមកហើយបច្ចុប្បន្នម្ដងទៀតថាបងលួនគាត់មិនមែនជាអ្នកយកជួទឹកទេគាត់តែគាត់រស់នៅក្នុងសហគមន៍គាត់មើលការខុសត្រូវគាត់ជាប្រជាការពារក្នុងតំបន់ក្នុងអីចឹងទៅគាត់ធ្លាប់ឃើញបងប្អូនប្រជាពលរដ្ឋគាត់ទទួលអនុផលព្រៃឈើដោយការប្រមូលជួទឹកអញ្ចឹងអត់មានដូចថាអាជ្ញាធរហាមឃាត់ហាមអីទេគាត់អាចធ្វើបានអីបានកុំអោយតែមកកាប់បំផ្លាញអាឈើអាអីបានអាជ្ញាធរឃាត់តែបើការយកជួទឹកអាស្រ័យផលបែបនេះគឺមិនមានការហាមឃាត់ទេប៉ុន្តែខ្ញុំសូមបញ្ជាក់ម្ដងទៀតណាបងប្អូនរឿងថាតើការយកជួទឹកនឹងវាប៉ះពាល់ដល់ដើមឈើអត់វាខូចអត់អីអត់អានឹងខ្ញុំមិនមែនជាអ្នកជំនាញទេអញ្ចឹងហើយខ្ញុំមិនមានសិទ្ធនៅក្នុងការបកស្រាយថាអូវាអត់ខូចទេឬក៏វាខូចឬក៏បងប្អូនធ្វើទៀតចោះឬក៏បងប្អូនគួរតែបញ្ឈប់ខ្ញុំមិនហ៊ាននិយាយទេខ្ញុំគ្រាន់តែផ្តិតយកទស្សនភាពឲ្យបងប្អូនថាអ្នកព្រៃគឺគាត់ទទួលបានលុយរាល់ថ្ងៃតាមរយៈការធ្វើការងារបែបហ្នឹងបាទដូចជាបេះផ្លែឈើព្រៃដល់រដូវគុយបេះគុយដល់រដូវព្រីងបេះព្រីងដល់ការមដួលបេះការមដួលបេះផ្លែអញ្ចឹងទៅហើយដល់ពេលបងប្អូនខ្លះគាត់រកឃ្មុំបងប្អូនខ្លះអ្នកព្រៃគាត់យកជួទឹកអីចឹងទៅមានអ្នកយកជួចុងយកអីទៀតមានបងបាទដល់ចុងឲ្យលើលើណយកជួចុងខ្លះបាញ់ឈៀមបាទបាញ់ឈៀមដើម្បីតម្លាក់ជួចុងបងប្អូននេះគេហៅថាការទទួលអនុផលព្រៃឈើអញ្ចឹងខ្ញុំសូមតែម្យ៉ាងទេបងប្អូនទាំងអស់គ្នាគឺចូលរួមថែរក្សាធនធានធម្មជាតិទាំងអស់គ្នាទាំងព្រៃឈើទាំងសត្វព្រៃបាទកាលណាយើងថែរក្សាឲ្យបានគង់វង្សកាន់តែច្រើននោះធនធានធម្មជាតិកាន់តែសម្បូរបែបយើងទទួលបានការបានត្រឡប់មកវិញពីធនធានធម្មជាតិនឹងច្រើនទាំងទី1អាកាសធាតុល្អការពារភពផែនដីធ្វើឲ្យគេហៅថាបរិយាកាសនៅក្នុងប្រទេសយើងនឹងគឺល្អប្រសើរមានភ្លៀងធ្លាក់ភ្លៀងរដូវក្តៅគឺក្តៅធម្មតាអញ្ចឹងយើងចូលរួមទាំងអស់គ្នាហើយតាក់ទាញភ្ញៀវទេសចរហើយមួយទៀតគឺសត្វព្រៃចូលរួមក្នុងការថែរក្សាទាំងអស់គ្នាអរគុណដល់បងលន់បាទដែលបានបង្ហាញខ្ញុំពីការយកជួចុងអើយកជួទឹកពីដើមឈើទៀលបាទជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាអរគុណដល់ទឹកជិនសិនម៉ាក់អ៊ីអ៊ីដែលបានឧបត្ថម្ភផ្ដាច់មុខនៅក្នុងការផលិតវីដេអូបងប្អូនចង់ញ៉ាំផលិតផលដែលសុទ្ធល្អរបស់ប្រទេសកូរ៉េកុំភ្លេចញ៉ាំទឹកជិនសិនម៉ាក់អ៊ីអ៊ីនាំចូលដោយក្រុមហ៊ុន EEW9 មានរកតំណែងចាយចាយទាំង25រាជធានីខេត្តចាស់ចាស់អាសាកោះខ្យល់ហៅហត់អស់កម្លាំងគឺញ៉ាំបានគ្រប់វ័យធានាថាទទួលបានប្រសិទ្ធភាពខ្ពស់ feedback ល្អពីទឹកជិនសិនម៉ាក់អ៊ីអ៊ីជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រាហើយបងលន់សូមអរគុណសូមជម្រាបលា